ក្នុងកាលនោះសេដ្ឋីហ្នឹងសេដ្ឋីហ្នឹងគាត់មានទ្រព្យសម្បត្តិច្រើនអញ្ចឹងចឹងគាត់ឈ្មោះអិលលៃសាណាណាអិលលៃសាប៉ុន្តែឪពុកម្ដាយជីដូនជីតាមក7តំណមកហើយតែសិតតែជាអ្នកធ្វើទានសិតតែជាអ្នកធ្វើទានសាងរោងទានឲ្យទានរាល់ថ្ងៃហ្នឹងក្រោយពីអស់ជីវិតទៅកាន់សុគតិភពសួគ៌ទេវលោកអស់ហើយស្រាប់តែមកដល់គាត់ហ្នឹងវាមានអាឧបនិស្ស័យធ្វើទានឲ្យស្ដាយមកហ្នឹងដល់មកបានទទួលសម្បត្តិសិទ្ធិពីបិតាមកហ្នឹងកើតការរិះកំណាញ់ហ្នឹងតែហ្មងចឹងថ្ងៃមួយទៅកលព្រះរាជាដល់ទៅកលព្រះរាជាក្នុងពេលហ្នឹងគាត់ឃើញមនុស្សធម្មតាម្នាក់នៅផ្ទះប្រក់ស្បូវបរិភោគសុរាលើកស្រាអកដែរចឹងទៅវាមានមជូរក្លែមជូរជាលក់ប្រហុកដល់អញ្ចឹងគាត់ឃើញអញ្ចឹងវាចង់គាត់ទៅហើយគាត់មានសម្បត្តិច្រើនណាជាមហាសេដ្ឋីនៅក្នុងនគរហ្នឹងប៉ុន្តែក៏អត់ហ៊ានគាត់ថាបើឲ្យភរិយារៀបចំធ្វើស្រាឲ្យគាត់បរិភោគតាមចំណងហ្នឹងមកតែកូនចៅកលីកម្មករអីហ្នឹងវាសុំទូចទេបរិភោគផងហិនហើយទ្រព្យសម្បត្តិអស់ហើយរបៀបដូចគ្នាអញ្ចឹងណាតែរបៀបដូចកោសយៈសិទ្ធិយ៉ាងសេចក្តីកំណាញ់ហ្នឹងមានចំណងហើយវាប៉ុណ្ណេះទៀតកោសយៈសិទ្ធិមិនបានបញ្ជាក់ពីរឿងរូបរាងពីការមិនល្អអីនោះទេធម្មតាប៉ុន្តែអិលលីសាណាណាអីពេញតួលោលោស្អីសទេណាណាអិលលីសាហ្នឹងក្នុងកំណើតគាត់ហ្នឹងគាត់ខ្លីជើងមកខាងនោះផងហើយដៃកងែងខ្នងគួមភ្នែកអត់ស្មើគ្នាទេទេណារូបរាងមិនល្អទេប៉ុន្តែជាសិទ្ធិធំសិទ្ធិធំដល់អញ្ចឹងទៅគាត់អត់ទ្រាំនឹងចំណងនឹងឯងចំណងដែលចង់បរិភោគស្រាក្លែមមជូរជ្រលក់ប្រហុកហើយក្តេបស្វាយហើយមកទៅឬក៏អំពិលអីចឹងទៅក្នុងកម្ពីហ្នឹងដាក់ថាមជូរជ្រលក់ប្រហុកណាចង់វាតល់តែស្គមទៅដែរអាចំណងហ្នឹងចឹងរូបអាក្រក់ឲ្យស្គមសរសៃរវីមទៀតហ្នឹងកម្ពីដាក់អញ្ចឹងប្រពន្ធគាត់សាកសួរទៅតម្រាំតែបានប្រាប់តែចង់បរិភោគស្រាហ្នឹងប្រពន្ធថាសុំបិទឲ្យចែកគ្នាឲ្យសុបាយម្ដងក៏អត់ព្រមទេព្រមទេតែយកទ្រព្យសម្បត្តិម៉ែឪនាងឯងមកបិទស្រាទៅមកយកទ្រព្យអញបិទសម្លុតប្រពន្ធហ្នឹងឲ្យធ្វើរួចទៅទីបំផុតសម្រាប់មកឲ្យប្រាក់មកមាសកៈទៅប្រពន្ធទៅទិញពីផ្សារព្រោះតែបិទទៅគេឯងវាឃើញហើយគេសុំផឹកអញ្ចឹងឲ្យមកមាសកៈទៅទិញពីផ្សារមកចឹងហើយរៀបចំអត់ហ៊ានបរិភោគនៅនឹងផ្ទះទេឲ្យអ្នកបំរើម្នាក់កាន់ទៅកាន់ស្រាមកកូនកប៉ុកហ្នឹងទៅអីមកជូរឲ្យមានប្រហុកអីស្រួលបួលដែរណាចូលទៅប្របមាត់ទឹកហើយចូលក្នុងគុំព្រៃទៀតឯងដាក់ហ្នឹងហើយឯងទៅឆ្ងាយទៅទៅឆ្ងាយដេញអ្នកបំរើទៅឆ្ងាយទៀតទៅហើយគាត់ក៏ចាប់ផ្ដើមបរិភោគស្រាក្លែមមជូរប្រហុកហ្នឹងតាមចំណងគាត់ទៅនិយាយអំពីបិតាសិទ្ធិហ្នឹងបិតាសិទ្ធិហ្នឹងជាអ្នកធ្វើទានប៉ុន្តែដល់ពេលក្រោយពីអស់ជីវិតទៅកើតជាប្រអិននឹងប្រមោកលៀនទៀតមកកលៀនទៅកើតជាប្រអិនហើយដល់មកកូននេះកូនប្រមោកលៀនទៀតកោសយៈសិទ្ធិហ្នឹងធ្លាប់ជាកូនព្រះមោគលានពីជាតិមុនហ្នឹងណាហ្នឹងហើយកូននេះអន្តលីសៈនេះរើរោងទានអស់ទៀតរើរោងទានដេញអ្នកសូមអីទីម៉ាត់ទីម៉ែងចូលមករស់សុំ ហៅគេហៅឯងឲ្យដេញវាយអ្នកសុំស្មោមនិយាយចក់អីទាំងអស់ហ្នឹងអត់ទេអត់មានឲ្យទេអាណាធ្វើអានឹងស៊ីទៅមកសុំអីអត់បានឲ្យទេអញ្ចឹងទៅបិតានោះដែលបានទៅកើតជាប្អិនណាប្រមុខកលៀនកើតជាប្អិនចឹងដោយសារការដែលបានធ្វើទានហ្នឹងសម្រាប់ជាទានរឿយរឿយរាល់ថ្ងៃហ្នឹងត្រួតត្រាពិនិត្យពិចារណាមើលកូនចៅនឹងមានរក្សាវងតកូលអីដែលជាអ្នកឲ្យទានទេមើលទៅឃើញកូននឹងអាក្រក់ជួជាតិហ្មងទំលាយវងតកូលចោលអញ្ចឹងត្រូវការទូលមានទៀតត្រូវការទូលមានកូននឹងក៏បាននិមិត្តជាមនុស្សម្នាក់មានរូបរាងដូចសេដ្ឋីអញ្ចឹងខ្លីជើងម្ខាងដៃកងែងក្នុងគោមភ្នែកខុសគ្នាលៀនម្ខាងភ្នែកស្លែម្ខាងអញ្ចឹងទៅរូបរាងដូចគ្នាទៀតហើយស្លៀកពាក់អីហ្នឹងដូចសេដ្ឋីដែលគាត់ចេញទៅក្នុងព្រៃតែឯងបរិភោគស្រាមួយជូរលក់ហុកហ្នឹងស្លៀកពាក់អីដូចគ្នាទាំងអស់ចូលមកផ្ទះហ្នឹងចឹងចូលមកផ្ទះគឺអត់មានអ្នកណាដឹងទេអត់មានអ្នកណាដឹងថាជាប្អិនទេមកដល់ហ្នឹងនិយាយជាមួយប្រពន្ធសិទ្ធិកូនប្រុសកូនស្រីទេសកម្មករអីទាំងអស់ហ្នឹងរួចទៅបានចេញទៅជួបព្រះរាជាចូលទៅក្នុងនគរជួបព្រះរាជាថ្វាយបង្គំព្រះរាជាបកណាហើយវិសេសទូលបង្គំមានទ្រព្យសម្បត្តិប្រមាណ80កោដហ្នឹងសុំព្រះរាជាកណាចាត់ចែងឲ្យគេទៅកើបយកមកដាក់ព្រះរាជឃ្លាំងមកទេទ្រព្យសម្បត្តិយើងមានហើយមានច្រើនជាងសេដ្ឋីឯងទៀតព្រះរាជាបដិសេធមិនទទួលយកទ្រព្យសម្បត្តិទេអញ្ចឹងទូលបង្គំចាត់ចែងធ្វើទានទេណាចាត់ចែងទ្រព្យសម្បត្តិទូលបង្គំធ្វើទានហើយអើលោកសេដ្ឋីឯងចង់ធ្វើទានបំពេញបុណ្យកុសលធ្វើទៅធ្វើទ្រព្យសម្បត្តិហ្នឹងទៅព្រះជាអនុញ្ញាតព្រះជាអនុញ្ញាតប៉ែអិនហ្នឹងមកវិញទៅមកដល់ប្រាប់ប្រពន្ធកូនប្រាប់អីទាំងអស់ឲ្យរៀបចំឲ្យទានប្រាប់អ្នកស្រុកអ្នកភូមិអីអីទាំងអស់ឲ្យមកទទួលយកទ្រព្យសម្បត្តិឲ្យទទួលចិត្តទៅឲ្យអ្នកណាយកបានប៉ុណ្ណាយកប៉ុណ្ណឹងសម្បើមទ្រព្យសម្បត្តិឲ្យបរោះម្នាក់គាត់បានគោរបស់លោកសិទ្ធិម្នឹមរទេះសម្រាប់លោកសិទ្ធិនឹងមួយហើយដាក់រតនៈកែវមณีកែវ7ប្រការអីមានសពគ្រប់ទាំងដាក់ពេញរទេះបទៅបទៅផ្លូវរទេះហ្នឹងវានៅតាមចិត្តគុំព្រៃដែលលោកសិទ្ធិគាត់ពងសាស្រារួចទៅគាត់សប្បាយចិត្តគាត់ស្រែកសុំឲ្យលោកសិទ្ធិមានអាយុវែងមើលចុះនេះក៏គោលោកសិទ្ធិធ្លាប់ប្រើរទេះលោកសិទ្ធិទ្រព្យសម្បត្តិលោកសិទ្ធិដាក់ពេញរទេះខ្ញុំមិនដែលបានសម្បត្តិចេះពីម៉ែពីឪពីជីដូនជីតាទេបានមកពីលោកសិទ្ធិពិតពិតប្រកបតែហ្មងសូមឲ្យលោកសិទ្ធិបានអាយុវែងលោកសិទ្ធិចិត្តល្អណាស់អន្តលីស័កសិទ្ធិនឹងលឺអញ្ចឹងណាណាមកពរនារៀបរាប់គុណអញល្អអីអើចេញមកមើលមកឃើញគោគាត់អតេះគាត់ស្ទុះចេញមកចាប់ប្រទេញអតេះទៀតណាស្ទុះចេញមកចាប់ទាញអតេះបាក់ញាក់មកលឿនដែរណាចាប់ទាញអតេះបាទស្រែកស្ដីថាឲ្យគេមកលួចមកប្លន់ទ្រព្យសម្បត្តិអញចោលលួចប្លន់ទ្រព្យសម្បត្តិអញអ្នកអតេះថាស៊ីលោកសិទ្ធិឲ្យយើងណាឯងមកស្អីចាប់ចុះពីអតេះចាប់ទាញគាត់ច្រានដួលទៅបរតេះទៅទៀតលោកសិទ្ធិតាមទៅចាប់អតេះទៀតទាំងស្រែកទៀតលើកហ្នឹងអ្នកអតេះប្រឆាប់ប្រទេសចុះមកចាប់ក្បួចសក់ទាញសកត់ទៅដីក៏វែងភីងទៅព្រៃបរទេសទៅលើកហ្នឹងគាត់ភ័យស្លន់ស្លោគាត់ថាចុះនៅផ្ទះអញទ្រព្យសម្បត្តិយ៉ាងម៉េចហើយបាក់ញាប់មកផ្ទះដល់ផ្ទះគេពងឲ្យចែកចាយទ្រព្យទាំងចែកចាយទ្រព្យនិយាយពីប្រអិននោះចាត់ចែងក្នុងការឲ្យទានហ្នឹងប្រាប់អ្នកបំរើទាំងអស់ថាបើឃើញអ្នកណារូបរាងដូចយើងចូលមកឆាឆៅវាយទៅណាវាយទៅមានអីមកដល់ទៅដដើមទ្រព្យសម្បត្តិអ្នកស្មូមអ្នកអីទាំងអស់ដែលមកទទួលហ្នឹងគេឃើញអ្នកមកឆាឆៅអញ្ចឹងអ្នកហ្នឹងគេចាប់ នាំគ្នានាំគ្នាចាប់សិទ្ធិមែនទេនឹងឯងកវែងកវត្តទៅនេះទៅនោះច្រើនចុះច្រើនឡើងគេកំពុងបានទ្រព្យសម្បត្តិគេអនោះហានទៅផ្ទះគេរៀងរៀងខ្លួនរហូតចូលទៅដល់ក្នុងផ្ទះពួកអ្នកបម្រើឃើញមនុស្សមករំខានក្នុងការឲ្យទានរបស់លោកសិទ្ធិអញ្ចឹងមានអីវាយចឹងវាយមែនទៅវាយសិទ្ធិមែនទេហ្នឹងសិទ្ធិហ្នឹងគាត់កាត់ទុកមិនសុខចិត្តគាត់រត់ទីពឹងថាមានអាណាទេមានតែព្រះរាជាហើយព្រះរាជាដល់អញ្ចឹងគាត់ទ្រាំខ្លួនគាត់គាត់ប្រញាប់ទៅកាន់ព្រះរាជវាំងទៅកលព្រះរាជាបបិទ្ធប្រកាសណាហើយពិសេសព្រះអង្គឲ្យគេទៅប្លន់ទ្រព្យសម្បត្តិទូបង្គំអីម៉េចទេខ្លាចតែឯងមកសុំយើងដើម្បីថាលោកសិទ្ធិឯងធ្វើទានអីអីទូបង្គំអត់មានបានមកទេអញ្ចឹងសូមឲ្យព្រះរាជាវិនិច្ឆ័យក្នុងរឿងនេះអញ្ចឹងព្រះរាជាក៏ចាត់ចែងឲ្យគេទៅមើលនៅផ្ទះទៅឃើញលោកសិទ្ធិមួយទៀតណាអញ្ចឹងឲ្យគេទៅអញ្ជើញលោកសិទ្ធិនឹងមកប៉អិនណាទេប៉អិនមកដល់វាដូចគ្នាលោកសិទ្ធិមែនទែនគាត់ថាសូមព្រះរាជាវិនិច្ឆ័យគឺទូបង្គំសិទ្ធិជាម្ចាស់ទ្រព្យព្រះរាជាថាយើងមើលមិនដឹងទេមិនដឹងណាមួយទេអញ្ចឹងមានតែភរិយារបស់លោកសិទ្ធិឲ្យភរិយាឲ្យគេទៅហៅភរិយាមកភរិយាមកថានេះសិទ្ធិប្តីខ្ញុំទៅចិត្តប្រអិនបរោយទេណាទៅចិត្តប្រអិនសិទ្ធិមែនទែនគាត់ភ័យគាត់ទៅស្លន់ទៅស្លោដល់ទៅកូនប្រុសដល់កូនប្រុសឯណាឪនឹងប្រអិនដែរទេទៅក្បែរប្រអិនដែលនិមិត្តជាសិទ្ធិណាកូនស្រីក៏អញ្ចឹងកូនប្រុសអញ្ចឹងទេសកម្មករក៏អញ្ចឹងទៀតណាពីព្រោះបានដឹងថាលោកសិទ្ធិថ្ងៃហ្នឹងគាត់បានស្រាពិសាមកវិញគាត់ស្វាងគាត់ឲ្យចែកទ្រព្យសម្បត្តិទៅជាទាននោះដល់អញ្ចឹងទៅក៏ចូលចិត្តអ្នកទាំងអស់ហ្នឹងមិនចូលចិត្តរឿងកំណាញ់ហ្នឹងអញ្ចឹងឯណាប្រពន្ធកូនប្រុសកូនស្រីទេសកម្មករអីហ្នឹងអត់មានចូលចិត្តលោកសិទ្ធិដែលគាត់កំណាញ់ទេមិនដឹងធ្វើម៉េចយូរណាស់មកហើយដល់មកឥឡូវហ្នឹងដឹងថាលោកសិទ្ធិហ្នឹងគាត់ឲ្យទានវាចូលចិត្តវាសប្បាយទាំងអស់គ្នាដល់អញ្ចឹងឲ្យជ្រើសរើសគឺជ្រើសរើសយកអ្នកឲ្យទានហ្នឹងហើយរូបដូចគ្នាអីក៏ដោយមិនបានដឹងពិតប្រាកដទេប៉ុន្តែជ្រើសរើសយកអ្នកចិត្តល្អប្រពន្ធក៏អញ្ចឹងកូនប្រុសកូនស្រីក៏អញ្ចឹងអ្នកបម្រើក៏អញ្ចឹងដល់អញ្ចឹងទៅសិទ្ធិហ្នឹងគាត់រនឹកទៅគាត់ឃើញមានតែជាងកាត់សក់ឯងព្រោះជាងកាត់សក់ហ្នឹងដឹងរឿងអាកំបាំងរបស់យើងព្រោះនៅក្បាលយើងវាមានពួកហើយយើងតែងតែបិទបាំងរហូតណាមានជាងកាត់សក់ឯងដឹងណាហើយក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គចាប់ជាតិជាជាងកាត់សក់របស់សិទ្ធិហ្នឹងណាព្រះបរមពុរិស័ទហ្នឹងជាជាងកាត់សក់ដល់អញ្ចឹងទៅអញ្ជើញមកទៅអញ្ជើញជាងកាត់សក់ព្រះបរមពុរិស័ទមកព្រះបរមពុរិស័ទថាទូលបង្គំអាចដឹងកន្លែងអាកំបាំងរបស់លោកសិទ្ធិអញ្ចឹងក៏ទៅវាយក្បាលមើលឃើញលោកសិទ្ធិហ្នឹងវាពួកអញ្ចឹងមែនហើយដល់ទៅវាយក្បាលប្រអិនដែលនិមិត្តនោះពួកដែរណាដល់អញ្ចឹងអូទូបង្គំមិនដឹងមួយណាទេវាដូចគ្នាទាំងអស់អញ្ចឹងថាកន្លែងហ្នឹងហើយវាសំខាន់ឥឡូវវាអញ្ចឹងដូចគ្នាណាប្រអិនហ្នឹងដឹងអាកំបាំងអីទាំងអស់និមិត្តអីដូចអញ្ចឹងទៅដល់អញ្ចឹងទៅលោកសិទ្ធិហ្នឹងគាត់អស់សង្ឃឹមគាត់ដួលសន្លប់ទៅដល់សន្លប់ចឹងទៅបានប្រអិននឹងឯងនិមិត្តជាប្រអិនទៅកណ្ដាលអាកាសទូលព្រះរាជាថាយើងមិនមែនជាសិទ្ធិទេគឺជាប្រអិនហើយជាឪរបស់សិទ្ធិហ្នឹងជាអ្នកបានធ្វើទានពីមុនមកបរិច្ចាគទានមិនដាច់រាល់ថ្ងៃទេអស់ជីវិតទៅបានមកជាប្រអិនហ្នឹងហើយមកនេះមកទូលមានកូនហ្នឹងហើយប្រពន្ធដឹងថាអូនេះប្តីមែនទេហើយឪមែនទេហើយក៏ប្រញាប់ប្រញាប់យកទឹកយកអីមកស្រោចស្លាបមុខស្លាបអីទៅភ្ញាក់ដឹងខ្លួនឡើងឃើញប្រអិនអញ្ចឹងក៏ថ្វាយបង្គំប្រអិនដែរណាមិនដែលឃើញប្រអិនឃើញប្រអិនអស់ចានៅក្តារអាកាសថ្វាយបង្គំប្រអិនបានប្រអិនថាយើងនឹងគឺជាឪរបស់អ្នកឯងណា ដែលយើងបានមកជាប្រអិនហ្នឹងគឺដោយសារយើងបានធ្វើទានមិនមែនកំណាញ់ដូចអ្នកឯងអញ្ចឹងទេហើយទ្រព្យសម្បត្តិទាំងអស់ហ្នឹងមិនមែនរបស់អ្នកឯងទេណាជារបស់យើងតាគឺរបស់បៃតាមកតើទ្រព្យសម្បត្តិហ្នឹងបៃតាមកចាត់ចែងហ្នឹងគឺអត់មានប្រព្រឹត្តទៅនៅក្នុងរឿងដណ្ដើមយកទ្រព្យសម្បត្តិរបស់សេដ្ឋីទេទ្រព្យសម្បត្តិហ្នឹងគឺប្រអិនហ្នឹងបញ្ជាក់ថាជាសម្បត្តិរបស់យើងទេហើយតទៅមុខទៀតបើអ្នកឯងមិនចាត់ចែងធ្វើទានឲ្យដល់ស្មោមយាចកទាំងឡាយទាំងពួងទេយើងនឹងធ្វើទ្រព្យសម្បត្តិនឹងឲ្យវិន័យទាំងអស់អត់ឲ្យមានសល់ទេឥឡូវនៅសល់ខ្លះអ្នកឯងចាត់ចែងរៀបចំឲ្យទានដូចយើងដែលបានធ្វើពីមុនមកអញ្ចឹងហើយបើអ្នកឯងនៅតែចេះរឹងរូសតំបងពេជ្ររបស់យើងនឹងវាយសម្លាប់អ្នកឯងគំរាមកូនអញ្ចឹងណារួចទៅក៏បានសម្ដែងពធទាំងព្រះមហាមោគលានសម្ដែងពធក្នុងភាពជាប្រអិននៅកណ្ដាលអាកាសហ្នឹងឲ្យដល់ពពួកមហាជនពរាជាអីហ្នឹងរហូតដល់កូននឹងឯងមានចិត្តជ្រះថ្លាធ្វើទានឲ្យរក្សាសិលទៀតក្រោយពីអស់ជីវិតបានទៅកាន់ទេវលោកឧបនិស្ស័យកំណាញ់នៅមានទៀតលះអត់បានទេឃើញទេលះអត់បានទេមកជាកោសយៈសិទ្ធិហើយនៅតែកំណាញ់ទៀតហ្នឹងបានព្រះធមានភាពព្រះអង្គសម្ដែងនៅក្នុងវិជាដកហ្នឹងព្រះអង្គសម្ដែងប្រអិនហ្នឹងគឺជាប្រមុខលានមិនមែនទៅតែជួយកោសយៈសិទ្ធិក្នុងជាតិនេះទេធ្លាប់បានជួយតាំងតែពីជាតិមុនមកធ្លាប់ជួយអញ្ចឹងណាហើយអន្តលិសៈអន្តលិសសិទ្ធិហ្នឹងគឺបានមកជាកោសយៈសិទ្ធិនឹងឯងហើយព្រះរាជាបានមកជាអនន្តព្រះរាមាភាពព្រះអង្គទ្រង់ជាកព្រះអង្គសម្ដែងវិជាដកហ្នឹងហើយជាងកាត់សក់ហ្នឹងគឺតថាគតហ្នឹងព្រះអង្គសម្ដែងវិជាដកហ្នឹងឯងដូច្នេះសេចក្តីនៃវិជាដកហ្នឹងប៉ុណ្ណឹងទេហើយយើងសិក្សាទៅនៅក្នុងព្រះគាថាធម្មបទហ្នឹងសំខាន់ណាស់ដើម្បីជាព្រះធម៌ដែលសម្រាប់អប់រំដល់ចរិយាការប្រព្រឹត្តរបស់ពុទ្ធបរិស័ទយើងទាំងនឹងជាពិសេសគឺថាសម្រាប់បព្វជិតពគាថាមួយនេះសំខាន់ណាស់ណាព្រោះបព្វជិតកាលណាបើប្រព្រឹត្តល្អតាមធម៌តាមវិន័យដោយសេចក្តីក្នុងពគាថាគឺថាមិនបានធ្វើសទ្ធាឲ្យគេធ្លាក់ចុះទេមិនទ្រុសតកូលគឺមិនបានធ្វើសទ្ធារបស់តកូលកហបតីអ្នកស្រុកអ្នកភូមិអីហ្នឹងឲ្យវិន័យទេគឺឈ្មោះថាមិនទ្រុសតកូលហើយមិនញ៉ាំងភោគៈឲ្យគេវិន័យទេហ្នឹងក្នុងភាពជាបព្វជិតហ្នឹងប្រព្រឹត្តទៅតាមធម៌តាមវិន័យគឺធ្វើខ្លួនឲ្យគេចិញ្ចឹមបានដោយងាយទៀតណាសុភរតាហ្នឹងគឺថាធ្វើខ្លួនឲ្យគេចិញ្ចឹមបានដោយងាយមិនមែនទុភរតាធ្វើខ្លួនឲ្យគេចិញ្ចឹមបានដោយក្រទេហ្នឹងយកគុណធម៌ជាសំខាន់ក្នុងជីវិតមិនយកលៀបយកយោឬក៏ថាឃើញសម្បត្តិក្នុងលោកនេះដែលខ្លួនគួរតែចាប់យកគួរតែប្រកបយ៉ាងណាមួយជាសំខាន់ក្នុងជីវិតទេយកគុណធម៌យកសេចក្តីសុខដែលវាកន្លងផុតពីកាមសុខនឹងជាសំខាន់រហូតដល់ទៅនៃខមសុខនឹងឯងឬក៏ថានិរាមិសសុខក្តីសុខដែលប្រសិជ្ជៈនៅអាមិសដែលសុខក្នុងនៃខមៈនឹងជាសំខាន់ក្នុងជីវិតឃើញព្រះមច្ចរិយធម៌នឹងមានតម្លៃដល់អញ្ចឹងទៅគឺអាចប្រព្រឹត្តបានល្អបានប្រពៃហើយញ៉ាំងសេចក្តីជ្រះថ្លារបស់ទាយកទេកាបាសកបាសិកានឹងរឹងរឹតតែចម្រើនឡើងទាំងហ្នឹងនៅក្នុងសេចក្តីនេះគឺជាការសង្កត់ធ្ងន់មួយនៅលើរឿងបព្វជិតដែលច្រើនដោយការសុំទៀតការសូមការសុំនឹងដែលច្រើនតែធ្វើឲ្យសទ្ធានឹងធ្លាក់ចុះពុទ្ធបរិស័ទនឹងជ្រះថ្លានឹងបព្វជិតជាអ្នកមានវត្តបរិបត្តិល្អមិនប្រាថ្នាច្រើនទៅនៅក្នុងសម្បត្តិក្នុងលោកនេះទេនឹងហើយក្នុងធัวហើយក្នុងវិន័យក៏មានទៀតការសូមនេះបុគ្គលដែលមិនមែនជាញាតិឬបុគ្គលដែលមិនបានប្រវារណានេះអត់មានចិត្តសូមបានទេទៀតគឺសូមគឺត្រូវទោសត្រូវអាបត្តិណាពេលលើកលែងដូចថាឈឺអីចឹងទៅត្រូវការថ្នាំកែរោគអានឹងរស់សុំញាតមិនបានសុំអ្នកប្រវារណាអត់មានអញ្ចឹងអានឹងអាចសូមអ្នកដតីបានអ្នកដតីមិន មិនធ្លាក់សទ្ធាមិនអស់សទ្ធាទេព្រោះឈឺហ្នឹងហើយក៏សូមឲ្យបានសមគួរអញ្ចឹង។